អគុណមុននឹងជម្រាបជូននៅកម្មវិធីយើងសូមអរគុណដល់មជ្ឈឧបត្ថម្ភកម្មវិធីគឺទឹកដោះគោប៉ាឆុងជាទឹកដោះគោស្រស់ 100% នាំចូលពីប្រទេសថៃចាគឺញ៉ាំប៉ាឆុងគឺជំនួយការចងចាំបានល្អធ្វើឲ្យឆ្អឹងក៏ដូចជាមានការលូតកម្ពស់មួយវិញទៀតគឺធ្វើឲ្យឆ្អឹងរបស់យើងនឹងបៀតបៀនរាល់ជំងឺផ្សេងៗគឺញ៉ាំបានគ្រប់វ័យតែម្ដងជាមួយនឹងទឹកដោះគោប៉ាឆុងអគុណជាម្ដងជាបន្តទៅដល់នំពងទាម៉ាក់ហេរ៉ូជានំពងទានាំចូលពីប្រទេសម៉ាឡេស៊ីមាន6រសជាតិឆ្ងាញ់ឆ្ងាញ់ផ្សេងពីគ្នាចាញ៉ាំពងទាម៉ាក់ហេរ៉ូញ៉ាំហើយឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀត